ឯកឧត្តមឌិតទីណានឹងជួបលោកទ្រីស៊ីថេងមកថែដំរីលាក់គេដើម្បីស្វែងរកដំណោះស្រាយឯកឧត្តមឌិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងទទួលជួបលោកទ្រីស៊ីថេងមកថែដំរីលាក់គីដើម្បីស្វែងរកដំណោះស្រាយជំនួបនេះធ្វើឡើងបន្ទាប់ពីលោកទ្រីស៊ីថេងជាបុគ្គលិកនៃអង្គការសម្ព័ន្ធមិត្តសត្វព្រៃបានសម្រេចចិត្តលាឈប់ពីកន្លែងការងារជាមកថែដំរីលាក់គីបន្ទាប់ពីការបម្រើការងារជាមួយអង្គការសម្ព័ន្ធមិត្តសត្វព្រៃអស់រយៈពេលជិត3ទសវត្សរ៍កន្លងមកក្រសួងកសិកម្មបានបញ្ជាក់ថាការលាឈប់របស់លោកទ្រីស៊ីថេងគឺជារឿងផ្ទៃក្នុងរវាងលោកនិងអង្គការសម្ព័ន្ធមិត្តសត្វព្រៃសុទ្ធសាធដោយពុំពាក់ព័ន្ធជាមួយនឹងរដ្ឋបាលព្រៃឈើឬក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនោះទេសូមជម្រាបថាលាក់គីនិងដំរី7ក្បាលទៀតនៅឧទ្យានភ្នំតាម៉ៅស្ថិតនៅក្រោមការគ្រប់គ្រងចិញ្ចឹមមើលថែដោយរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទវត្តមានរបស់លោកទ្រីស៊ីថេងនៅក្នុងជីវិតរបស់លាក់គីកើតឡើងតាមរយៈកិច្ចសហការរបស់ក្រសួងជាមួយអង្គការដៃគូដំរីនីមួយៗនៅឧទ្យានសួនសត្វភ្នំតាម៉ៅពុំមែនទទួលបានការមើលថែពីម៉តែម្នាក់នោះទេដំរីនីមួយៗមានម៉ដំរីមើលថែ2ទៅ3នាក់ដោយក្តីស្រឡាញ់ដោយការថ្នាក់ថ្នមដោយការយកចិត្តទុកដាក់និងទំនួលខុសត្រូវខ្ពស់បំផុត